កាលពីពលានថ្មីទៅបើកសាកល្បងបានតែជួយ unbox ពលានម្ដងហើយឥឡូវមក unbox Plaza Premium First ជាមួយនឹង Plaza Premium Lounge ម្ដងម៉ោង10ព្រឹកខ្ញុំទៅដល់ពលានហ្នឹងហើយយើងត្រូវឡើងទៅជាន់លើដើម្បីទៅដល់កន្លែង lounge ហ្នឹងហើយខ្ញុំចូលខាង Plaza Premium First សិនខាង Premium First ហ្នឹងគឺសម្រាប់អ្នកជិះ business class ជាមួយនឹង first class កម្មវិធីអត់ទាន់ចាប់ផ្ដើមទេអញ្ចឹងខ្ញុំក៏ញ៉ាំ breakfast ជាមួយមិត្តភ័ក្តិសិនអ្នកទាំងគ្នាបើបានចូលទៅកុំភ្លេច order កាហ្វេញ៉ាំកាហ្វេនៅនឹងឈ្ងុយឆ្ងាញ់មែនតើហើយក៏គេមានម្ហូបផ្សេងៗទៀតដែលយើងអាច order បានក្រៅពីម្ហូបដែលដាក់ buffet ឲ្យចាប់នៅនឹងដែរឥឡូវពួកខ្ញុំមកត្រៀមខ្លួនចាំចូលរួមកម្មវិធីហើយញ៉ាំនៅក្នុងហើយអីហ្នឹងហើយចេញមកក្រៅមានម្ហូបថែមទៀត drink វិញក៏មានច្រើនដែរហើយខ្ញុំចង់ឲ្យអ្នកនរគ្នាបានភ្លក់ drink នេះមែនតើឈ្មោះថា KTI Passion Mood ខ្ញុំគិតថាហ្នឹងជា exclusive recipe សម្រាប់នៅ lounge របស់យើងហ្មងដោយសារតែដាក់ឈ្មោះថា KTI ឥឡូវគេបើកកម្មវិធីហើយដោយការរាំរបាំជូនពរនិងមានការថ្លែងសន្ទរកថាពីថ្នាក់ដឹកនាំមានទាំងលោតមុងសាយទៀតហើយក៏មានការកាត់ខ្សែបូផងដែរកម្មវិធីសម្ពោធក៏ចប់រួចរាល់ហើយដែរហើយយើងក៏ញ៉ាំអាហារថ្ងៃត្រង់នៅ Plaza Premium First នៅក្នុង lounge ហ្នឹងគឺស្អាតហើយ premium ដូចឈ្មោះមែនហើយមានតាំងគំនូររបស់លោក Bill Bensley ទៀតណហើយក៏មានបទបង្ហាញតាក់ទងនឹងមុខម្ហូបដែលធ្វើឡើងសម្រាប់តែនៅក្នុង Plaza Premium First ហ្នឹងទាំងម្ហូបនិងភេសជ្ជៈនៅក្នុង lounge ទាំងអស់អ្នកនរគ្នាអាចញ៉ាំបានដោយឥតដែនកំណត់មិនថាជាម្ហូបដែលយើងកម្ម៉ង់នៅក្នុង menu របស់គេឬក៏ម្ហូប buffet អ្នកនរគ្នាអាចចាប់បានដោយសេរីហើយខ្ញុំអ្នកដែលទៅចូលរួមកម្មវិធី Grand Opening ហ្នឹងគឺមានការហូបចុកជាហូរហែតាំងពីពេលទៅដល់រហូតដល់ចេញមកវិញមកសារតែពួកខ្ញុំចាប់ម្ហូបនឹងហៅអីញ៉ាំហើយស្រាប់តែខាង lounge គេដាក់បន្ថែមឲ្យភ្លក់ menu ថ្មីនឹងទៀតអញ្ចឹងដប់បដ ாய் ទៅញ៉ាំហើយអស់ហើយពួកខ្ញុំក៏មកមើលនៅខាង Plaza Premium Lounge ម្ដងនៅខាង Premium Lounge នេះគឺយើងអាច access ចូលបានគ្រប់គ្នាមិនថាយើង fly class មួយណាទេប៉ុន្តែគឺយើងត្រូវបង់ entrance fee សិនណាខាងនេះអ្នកទាំងអស់គ្នាអង្គុយគឺមានអារម្មណ៍ថា fresh និង relax ខ្លាំងមែនតើហើយវារៀង outdoor បន្តិចដែរហើយនឹងមាន view ស្អាតខ្លាំងយើងអាចមើលឃើញទៅខាងក្រៅចេញមកវិញទទួលបាន gift ពីខាង lounge ទៀតឥឡូវយើង unbox មើលទាំងអស់គ្នា អូមានអីខ្លះច្រើនម៉េះ បើកមកហើយ បងដូចទូរស័ព្ទ អឺហ្មងមិនខូចហ្មង អូអានេះដោតលើដោត បានតែ USB-C បាននឹងនេះហី យេបានគ្រប់មុខ Yeah. ដុកទ័រ មិញនោះ surprise មែនតើក៏ fake មែនតែមែនតែមែនតែអាមុខខ្ញុំដូច fake មែន អឺដូច fake ក៏ ណែអូអូពេល travel ដាក់ទឹកផឹកស្អាតស្អាត postcard OK bye bye.